ស្នងការសិទ្ធិមនុស្សរុស្ស៊ីបានអំពាវនាវឲ្យមានការដោះលែងជាបន្ទាន់នៅជនជាតិរុស្ស៊ីដែលត្រូវបានក្រុមហាម៉ាស់ចាប់ពង្រត់យកទៅកាន់តំបន់ហ្គាហ្សានេះគឺយោងទៅតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី12ខែមិថុនាឆ្នាំ2024ស្នងការសិទ្ធិមនុស្សរបស់រុស្ស៊ីលោកស្រីថាតស្យាណាមូស្កាល់ខូវ៉ាបាននិយាយថាលោកស្រីបានលើកសំណើជាថ្មីទៅកាន់មន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិហៅកាត់ថា UN និងក្រុមមន្ត្រីដទៃទៀតឲ្យចាត់វិធានការដើម្បីធានាដល់ការដោះលែងចំណាប់ខ្មាំងជនជាតិរុស្ស៊ីដែលត្រូវក្រុមហាម៉ាស់ចាប់ពង្រត់ទៅកាន់តំបន់ហ្គាហ្សានេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃពុធទី12ខែមិថុនាឆ្នាំ2024ក្នុងចំណោមចំណាប់ខ្មាំងប្រហែល250នាក់ដែលត្រូវក្រុមហាម៉ាស់ចាប់ខ្លួននៅក្នុងការវាយឆ្មក់ចូលទឹកដីអ៊ីស្រាអែលកាលពីថ្ងៃទី7ខែតុលាឆ្នាំមុនមានចំណាប់ខ្មាំង8នាក់កាន់កាប់លិខិតឆ្លងដែនរុស្ស៊ីប៉ុន្តែ3នាក់ត្រូវបានដោះលែងហើយបច្ចុប្បន្ននៅសល់ចំណាប់ខ្មាំងសរុប116នាក់ទៀតនៅទីនោះលោកស្រីមូស្កាល់ខូវ៉ាបានបញ្ជាក់ថាតាមការសន្ទនាមួយម្ដាយរបស់ចំណាប់ខ្មាំងបានរៀបរាប់អំពីស្ថានភាពរបស់ពួកគេនៅឯហ្គាហ្សាក៏បញ្ជាក់ថាលោកស្រីមូស្កាល់ខូវ៉ាបានជួបឧត្តមស្នងការ UN ទទួលបន្ទុកសិទ្ធិមនុស្សលោក Walker Tuck និងប្រធានគណៈកម្មាធិការអន្តរជាតិនៃកាកបាទក្រហមលោកស្រី Marjana Spoljaric ក៏ដូចជាមន្ត្រីផ្សេងទៀតការលើកសំណើជាថ្មីនេះធ្វើឡើងបន្ទាប់ពីជំនួបមួយក្នុងទីក្រុងមូស្គូជាមួយសាច់ញាតិរបស់ចំណាប់ខ្មាំងកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា